កុំអាងអីជីកុំអាងអីឌីលដូចថ្ងៃមុនហ្នឹងខ្ញុំនិយាយត្រង់ហ្មងទៅបងស្នងការខេត្តបន្ទាយមានជ័យហ្នឹងទៅសឡុតប្រជាជននៅមុខខ្ញុំហ្មងអ្នកកសែតរាប់4 10 20នាក់នៅក្នុងគាត់ហ៊ានសឡុតនៅមុខចឹងខ្ញុំគិតក្នុងចិត្តថាចុយបើសិនជាគាត់នៅមុខអ្នកកសែតតង្វងចឹងហើយគាត់ហ៊ានសឡុតចុះតម្រាំចូលដល់ក្នុងបន្ទប់គាត់គាត់សឡុតប៉ុណ្ណាទៅបាទថ្ងៃមុនហ្នឹងគឺគាត់មកជួបនៅទីស្នាក់ការកសែតនៅជួរមុខហ្នឹងគាត់ហៅអូនមួយម្ចាស់ម៉ូតូនឹងមកជួបហៅគ្នាមកសួរសឡុតយកសឡុតយកគម្រាមកំហែងគ្នាគម្រាមមុខខ្ញុំហ្មងហើយអ្នកកសែតនៅក្នុងច្រើនណាគេធ្វើសាក់សីខ្ញុំមិនថតសំឡេងទេកុំឲ្យថាយើងលួចថតគាត់ខុសសិលធម៌ប៉ុន្តែគាត់សឡុតចង់និយាយថានៅទីសាធារណៈហើយគាត់ស្នងការគាត់សឡុតសឡុតសាហាវហ្មងណាចុះតម្រាំនៅក្នុងបន្ទប់គាត់អត់មានអ្នកណាឃើញគាត់សឡុតប៉ុណ្ណាទៅអាហ្នឹងហើយដែលលោកណាក់ហ្នឹងណារ៉ូនរីហៅណាក់ហ្នឹងគាត់សឡុតដែរហ្នឹងគាត់គម្រាមថាបើចង់បានម៉ូតូហ្នឹងវិញប្រយ័ត្នគេចាប់ខ្លួនអញ្ចឹងគ្នាភ័យរត់រត់អ្នកកសែតទៅបាទអាហ្នឹងអាសិលធម៌កោងកាចអញ្ចឹងយើងអត់ត្រូវប្រើទេយើងអត់ត្រូវប្រើទេជាមួយប្រជាជនបាទវាប៉ះពាល់កិត្តិយសស្ថាប័នយើងទៅសឡុតគម្រាមកំហែងអត់មានយោគយល់ខ្ញុំអត់មានយោគយល់អ្នកកសែតដតីទេគាត់សឡុតនៅមុខយើងហ្មងគម្រាមយកគម្រាមយកហ្មងហើយខ្ញុំអត់មាត់ទេខ្ញុំអង្គុយស្ដាប់ធ្វើមិនដឹងអញ្ចឹងតាបាទធ្វើម៉េចគាត់ទឹកដីគាត់ស្នងការហើយគាត់សឡុតប្រជាជនម្លឹងម្លឹងបាទគាត់ចោតគេនិយាយចំទៅគាត់អត់ជឿលើក្មេងហ្នឹងឯងគាត់ចោតក្មេងហ្នឹងចេះគាត់ចោតក្មេងហ្នឹងចុះហើយខ្ញុំមិនចង់ហែកខ្ញុំមិនចង់ពលិតរឿងខ្ញុំថាបើតាមផ្លូវច្បាប់ប៉ូលីសហ្នឹងត្រូវជាប់គុកទាំងអធិការទាំងប៉ុស្តិ៍ដែលដកហូតគេហ្នឹងគឺអត់មានរាយការណ៍ទៅព្រះអាជ្ញាណាអត់មានសុំគោលការណ៍ពីព្រះអាជ្ញាណាគឺដករបស់គេយកទៅរក្សាទុកដោយអត់មានរាយការណ៍ឲ្យព្រះអាជ្ញាទេបើតាមផ្លូវច្បាប់អ្នកនោះស្មើនឹងចោលខ្ញុំប្រាប់ឲ្យហើយណាអានេះជាផ្លូវច្បាប់តែសម្រាប់លោកអឺរ៉ូនរីនេះគាត់មានអំណាចពិសេសមួយបាទតនៈទូនាទីត្រឹមអនុការិយាល័យព្រំតនស្រាលតែគាត់បែរជាមកកាន់ការងារជាណានគរបាលសេដ្ឋកិច្ចដោយឡែកប្រធាននគរបាលប្រធានការិយាល័យនគរបាលសេដ្ឋកិច្ចរួមទាំងស្នងការរងទទួលបន្ទុកផែនសេដ្ឋកិច្ចហ្នឹងបើខេត្តបន្ទាយមានជ័យហ្នឹងគឺទៅបានគេធៀបចោលគេទុកចោលអត់ប្រើបាទនិយាយឲ្យត្រង់ទៅគឺស្នងការអត់ប្រើទេមិនឲ្យប៉ះពាល់ការងារអីទាំងអស់គឺឲ្យតែរុនរីហើយនឹងឈ្មោះណាក់នេះហៅណាក់នេះជាអ្នកធ្វើជាអ្នកចាត់ចែងបាទអញ្ចឹងទៅវាធ្វើឲ្យមានបញ្ហាផ្ទៃក្នុងពេញខេត្តនឹងទាំងអស់រាល់ថ្ងៃគ្រាន់តែថាគេខ្លាចអំណាចស្នងការគេអត់ហ៊ាននិយាយបាទតែពេលដែលគេជួបខ្ញុំគេនិយាយប្រាប់ទាំងអស់បាទគេប្រាប់ទាំងអស់ឥឡូវនេះស្នងការរងច្រើនអ្នកកំពុងតែណារៀបចំឯកសារផ្ដិតមេដៃប្តឹងគេថាគេធ្លាប់ផ្ដិតមេដៃម្ដងហើយយកទៅលើគេកុបពេជាប់ទៅឥឡូវនេះខ្ញុំថាឲ្យផ្ដិតទៅបើឲ្យតារងភាពអយុត្តិធម៌នៅក្នុងអង្គភាពយើងនាំគ្នាធ្វើទៅពីព្រោះมันអាចឲ្យមេណាមកជាឌីលថ្មេះកូនចៅពេញអង្គភាពដឹកនាំគ្រប់គ្រងណាបែងចែកភារកិច្ចអត់ស្របតាមតួនាទីឲ្យតែបាក់ពួកខ្លួនឲ្យតែស្អីស្អីនឹងដើរធ្វើអំពើផ្ដេសផ្ដាស់នៅក្នុងអង្គភាពអាហ្នឹងគេមានសិទ្ធិតវ៉ាហើយ មួយទៀតខ្ញុំសូមនិយាយតិចតួចពាក់ព័ន្ធទៅនឹងរឿងនៅប្រទេសមានជ័យគឺឥឡូវនេះក្រុមអធិការកិច្ចកំពុងតែចុះធ្វើការស្រាវជ្រាវពាក់ព័ន្ធនឹងលោកវរៈសេនីយ៍តូរ៉ូនរីហៅណាក់នាយរងការិយាល័យព្រំតាន់កម្រិតស្រាលដែលកំពុងតែរំលោភតួនាទីណារំលោភអំណាចយកតួនាទីភារកិច្ចរបស់ខ្លួននឹងទៅធ្វើការងារសេដ្ឋកិច្ចណាទៅធ្វើការងារសេដ្ឋកិច្ចខ្លួនឯងជាប៉ូលីសព្រហ្មទណ្ឌមានភារកិច្ចបង្ក្រាបបទល្មើសមជ្ឈិមនៅក្នុងមូលដ្ឋានភូមិសាស្ត្រខេត្តបន្ទាយមានជ័យទាំងមូលប៉ុន្តែមិនធ្វើការងារអស់ហ្នឹងបែរជាទៅធ្វើការងារសេដ្ឋកិច្ចបានន័យថាធម្មតានៅក្នុងរចនាសម្ព័ន្ធនគរបាលក្នុងខេត្តនីមួយៗគឺគេមានការិយាល័យជំនាញផ្សេងផ្សេងគ្នាមានការិយាល័យព្រំតនកម្រិតស្រាលគេបង្ក្រាបបទល្មើសមជ្ឈិមការិយាល័យព្រំតនកម្រិតធ្ងន់គេបង្ក្រាបបទល្មើសឧក្រិដ្ឋការិយាល័យប្រឆាំងបទប្រឆាំងគ្រឿងញៀនគេមានជំនាញគេផ្នែកបង្ក្រាបគ្រឿងញៀនគេមានការិយាល័យប្រឆាំងបទល្មើសសេដ្ឋកិច្ចគេមានតួនាទីភារកិច្ចបង្ក្រាបអំពើរត់ពន្ធតំណែងចុងទីអីហោហែអញ្ចឹងទៅគេមានភារកិច្ចគេរៀងរៀងខ្លួនអញ្ចឹងតែសម្រាប់លោករ៉ូនរីនេះគាត់មានអំណាចពិសេសមួយបាទតនៈតួនាទីត្រឹមអនុការិយាល័យព្រំតនស្រាលតែគាត់បែរជាមកកាន់ការងារជាណានគរបាលសេដ្ឋកិច្ចដោយឡែកប្រធាននគរបាលប្រធានការិយាល័យនគរបាលសេដ្ឋកិច្ចរួមទាំងស្នងការរងទទួលបន្ទុកផែនសេដ្ឋកិច្ចហ្នឹង របស់ខេត្តបន្ទាយមានជ័យហ្នឹងគឺទៅបានគេធីបចោលគេទុកចោលអត់ប្រើបាទនិយាយឲ្យត្រង់ទៅគឺស្នងការអត់ប្រើទេមិនឲ្យប៉ះពាល់ការងារអីទាំងអស់គឺឲ្យតែរុនរីហើយនឹងឈ្មោះណាក់នេះហៅណាក់នេះជាអ្នកធ្វើជាអ្នកចាត់ចែងបាទអញ្ចឹងទៅវាធ្វើឲ្យមានបញ្ហាផ្ទៃក្នុងពេញខេត្តនឹងទាំងអស់រាល់ថ្ងៃគ្រាន់តែថាគេខ្លាចអំណាចស្នងការគេអត់ហ៊ាននិយាយបាទតែពេលដែលគេជួបខ្ញុំគេនិយាយប្រាប់ទាំងអស់បាទគេប្រាប់ទាំងអស់ឥឡូវនេះស្នងការរងច្រើនអ្នកកំពុងតែណារៀបចំឯកសារផ្ដិតមេដៃប្តឹងគេថាគេធ្លាប់ផ្ដិតមេដៃម្ដងហើយយកទៅលើគេកុបពេជាប់ទៅឥឡូវនេះខ្ញុំថាឲ្យផ្ដិតទៅបើឲ្យតារងភាពអយុត្តិធម៌នៅក្នុងអង្គភាពយើងនាំគ្នាធ្វើទៅពីព្រោះมันអាចឲ្យមេណាមកជាឌីលថ្មេះកូនចៅពេញអង្គភាពដឹកនាំគ្រប់គ្រងណាបែងចែកភារកិច្ចអត់ស្របតាមតួនាទីឲ្យតែបាក់ពួកខ្លួនឲ្យតែស្អីស្អីនឹងដើរធ្វើអំពើផ្ដេសផ្ដាស់នៅក្នុងអង្គភាពអាហ្នឹងគេមានសិទ្ធិតវ៉ាហើយហើយនៅក្នុងអង្គភាពមួយកាលណាយើងដឹកនាំមិនមានការសាមគ្គីគ្នាមិនមានចែកផលប្រយោជន៍គ្នាមិនចេះបែងចែកការងារគ្នាអាហ្នឹងគឺវាផ្ទុះចេញទៅក្រៅហើយមិនបាច់អ្នកអាសែតណាទៅបំបែកបំបាក់ទៅញុះញង់ទៅរុះរើអីទេគឺមន្ត្រីដែលអអុនសពុនចិត្តហ្នឹងគេសឹកប្រាប់អ្នកកសែតហើយបាទណាគេសឹកប្រាប់អ្នកកសែតហើយអញ្ចឹងទេអឺចឹងហើយបានខ្ញុំក៏សប្បាយចិត្តហើយក៏សូមគោរពអរគុណដល់អាយដាមអគ្គស្នងការក៏ដូចជាអាយដាមអភិសតិបណ្ឌិតសសខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃដែលលោកបានមើលឃើញនៅព័ត៌មានទាំងអស់នេះហើយបានចាត់ក្រុមអធិការកិច្ចចុះទៅធ្វើការស្រាវជ្រាវរកការពិតបាទហើយខ្ញុំជូនយោបល់បន្តិចបន្តួចពាក់ព័ន្ធនឹងក្រុមអធិការកិច្ចដើម្បីមានមូលដ្ឋានណាក្នុងការវិនិច្ឆ័យកុំឲ្យថាយើងចេះតែនិយាយអាក្រក់អំពីបុគ្គលរុនរីឬហៅណាក់នេះគឺគួរតែស៊ើបសួរមន្ត្រីណានៅក្នុងខេត្តហ្នឹងឲ្យបានច្រើនជាពិសេសស្នងការរងមានច្រើនណាស់ចឹងគួរតែអញ្ជើញស្នងការរងដែលមានការពាក់ព័ន្ធមកសាកសួរម្ដងមួយម្ដងមួយទៅកុំឲ្យសួរជុំគ្នាអាហ្នឹងគេអាចប្រាប់ការពិតដែរថាតើការដឹកនាំនៅក្នុងស្នងការហ្នឹងរាល់ថ្ងៃហ្នឹងយ៉ាងម៉េចណាហើយរុនរីហ្នឹងអ្នកណាបញ្ជាគាត់អ្នកណាប្រើគាត់ខ្ញុំគិតថាក្រុមអធិការកិច្ចគាត់មានបទពិសោធន៍គាត់មានចំណេះជំនាញគាត់ធ្វើលើកិច្ចការងារនេះហើយអានេះគ្រាន់តែជាការរួមចំណែកតិចតួចស្រួចស្រាងរបស់ខ្ញុំទេជៀសវាងកុំឲ្យគេបោះពាក្យបោះសម្ដីថាងប្រពន្ធគេថាអីក្រុមគ្រួសាររុនរីហ្នឹងគេមានលុយគេតកែក្រុមហ៊ុន Ford ប្រចាំខេត្តបន្ទាយមានជ័យផងគេអ្នករកស៊ីនាំគ្រឿងចាក់គ្រឿងអីកសិកម្មមកពីប្រទេសថៃមកលក់ផងអីផងច្រើនណាស់មុខរបររុនរីនេះបាទអញ្ចឹងគេបោះពាក្យបោះសម្ដីគេថាអើយស្រុកខ្មែរមានតែលុយទៅកុំតែខ្វល់ចង់អាកសែតណាផ្សាយអីផ្សាយទៅគេមិនឈឺក្បាលទេបាទអាហ្នឹងភាសារបស់គេអ្នកមានលុយគេនិយាយលួងចិត្តគេគេនិយាយលួងចិត្តប្តីគេគេនិយាយលួងចិត្តក្រុមគ្រួសារគេអញ្ចឹងណាហ្នឹងហើយតែខ្ញុំមិនយល់ឃើញអញ្ចឹងទេព្រោះក្នុងរជ្ជកាលនេះវាជាពេលវេលាដែលយើងកែតម្រង់បាទហើយបើបុគ្គលណាធ្វើខុសអាហ្នឹងយើងដាក់ទណ្ឌកម្មទៅតាមរូបភាពណាតាមរូបភាពណាទៅតាមទង្វើតូចធំអញ្ចឹងទៅបាទយើងមិនអាចទៅការពារបុគ្គលដែលធ្វើរឿងមិនត្រឹមត្រូវធ្វើឲ្យប៉ះពាល់ទៅដល់មន្ត្រីដែលគេស្អាតស្អំប៉ះពាល់ទៅដល់អង្គភាពស្ថាប័នណាជាពិសេសថ្នាក់ដឹកនាំខាងលើដែលលោកខិតខំណាហើយបើមានបុគ្គលអស់ហ្នឹងនាំគ្នាមកធ្វើអញ្ចឹងមិនកើតបាទអញ្ចឹងមិនកើតទេបាទហើយខ្ញុំសំណូមពរទៅដែរអស់លោកមេមួយចំនួនមិនសម្រាប់តែស្នងការបន្ទាយមានជ័យទេខេត្តណាក៏ដោយមេអង្គភាពណាអធិការណាក៏ដោយការឡៃហើយមិនសម្រាប់តែប៉ូលីសទៀតអង្គភាពស៊ីវិលក៏ដោយហ៊ានក៏ដោយណាកុំអាងមានអំណាចជាមេគេហៅកូនចៅសត្វតាអាមឹងជាឌីលថ្មេះតាមអំពើចិត្តណាអាហ្នឹងអត់បានទេពីព្រោះពាក់ព័ន្ធយើងមានតួនាទីជាមេមានសិទ្ធិតែក្នុងការគ្រប់គ្រងដឹកនាំក្នុងម៉ោងធ្វើការទេផុតម៉ោងធ្វើការយើងជាប្រជាជនគាត់ក៏ជាប្រជាជនដែរអញ្ចឹងការរស់នៅរបស់ពួកគាត់គឺដូចតែប្រជាជនទូទៅអញ្ចឹងគាត់មានសិលធម៌គាត់មានសុជីវធម៌ណាគាត់មានគុណធម៌យើងមិនអាចយកអំណាចជាមេកោះប្រជុំមកមានតែការស្ដីបន្ទោសជេរបចោលដៀលថ្មេះណាជោគជ័យអញណាចាញ់គេឯងអាហ្នឹងអត់កើតទេណាទទួលយកតែល្អដល់ពេលអាក្រក់តម្លាក់ឲ្យកូនចៅទាំងអស់ណាអាណាការងារជោគជ័យអាហ្នឹងសិតតែមេនឹងប្រមូលយកមកបាទចឹងទេអាហ្នឹងខ្ញុំគិតថាគួរមេមួយចំនួនដែលកំពុងតែក្អឺតកតោមងាកជេកូនចៅហ្នឹងសូមឲ្យកែតម្រូវណាកែតម្រូវកុំអាងអីជេកុំអាងអីឌីលដូចថ្ងៃមុនហ្នឹងខ្ញុំនិយាយត្រង់ហ្មងទៅបងស្នងការខេត្តបន្ទាយមានជ័យហ្នឹងទៅសឡុតប្រជាជននៅមុខខ្ញុំហ្មងអ្នកកសែតរាប់ 4 10 20នាក់នៅក្នុងគាត់ហ៊ានសឡុតនៅមុខចឹងខ្ញុំគិតក្នុងចិត្តថាចុយបើសិនជាគាត់នៅមុខអ្នកកសែតតង្វងចឹងហើយគាត់ហ៊ានសឡុតចុះតម្រាំចូលដល់ក្នុងបន្ទប់គាត់គាត់សឡុតប៉ុណ្ណាទៅបាទថ្ងៃមុនហ្នឹងគឺគាត់មកជួបនៅទីស្នាក់ការកសែតនៅជួរមុខហ្នឹងគាត់ហៅអូនមួយម្ចាស់ម៉ូតូហ្នឹងមកជួបហៅគ្នាមកសួរសឡុតយកសឡុតយកគម្រាមកំហែងគ្នាគម្រាមមុខខ្ញុំហ្មងហើយអ្នកកសែតនៅក្នុងច្រើនណាគេធ្វើសាក់សីខ្ញុំមិនថតសំឡេងទេកុំឲ្យថាយើងលួចថតគាត់ខុសសិលធម៌ប៉ុន្តែគាត់សឡុតចង់និយាយថានៅទីសាធារណៈហើយគាត់ស្នងការគាត់សឡុតសឡុតសាហាវហ្មងណាចុះតម្រាំនៅក្នុងបន្ទប់គាត់អត់មានអ្នកណាឃើញគាត់សឡុតប៉ុណ្ណាទៅអាហ្នឹងហើយដែលលោកណាក់ហ្នឹងណារ៉ូនរីហៅណាក់ហ្នឹងគាត់សឡុតដែរហ្នឹងគាត់គម្រាមថាបើចង់បានម៉ូតូហ្នឹងវិញប្រយ័ត្នគេចាប់ខ្លួនអញ្ចឹងគ្នាភ័យរត់រត់អ្នកកសែតទៅបាទអាហ្នឹងអាសិលធម៌កោងកាចអញ្ចឹងយើងអត់ត្រូវប្រើទេយើងអត់ត្រូវប្រើទេជាមួយប្រជាជនបាទវាប៉ះពាល់កិត្តិយសស្ថាប័នយើងទៅសឡុតគម្រាមកំហែងអត់មានយោគយល់ខ្ញុំអត់មានយោគយល់អ្នកកសែតដតីទេគាត់សឡុតនៅមុខយើងហ្មងគម្រាមយកគម្រាមយកហ្មងហើយខ្ញុំអត់មាត់ទេខ្ញុំអង្គុយស្ដាប់ធ្វើមិនដឹងអញ្ចឹងតាបាទធ្វើម៉េចគាត់ទឹកដីគាត់ស្នងការហើយគាត់សឡុតប្រជាជនម្លឹងម្លឹងបាទគាត់ចោតគេនិយាយចំទៅគាត់អត់ជឿលើក្មេងហ្នឹងឯងគាត់ចោតក្មេងហ្នឹងចេះគាត់ចោតក្មេងហ្នឹងចុះហើយខ្ញុំមិនចង់ហែកខ្ញុំមិនចង់ពលិតរឿងខ្ញុំថាបើតាមផ្លូវច្បាប់ប៉ូលីសហ្នឹងត្រូវជាប់គុកទាំងអធិការទាំងប៉ុស្តិ៍ដែលដកហូតគេហ្នឹងគឺអត់មានរាយការណ៍ទៅព្រះអាជ្ញាណាអត់មានសុំគោលការណ៍ពីព្រះអាជ្ញាណាគឺដករបស់គេយកទៅរក្សាទុកដោយអត់មានរាយការណ៍ឲ្យព្រះអាជ្ញាទេបើតាមផ្លូវច្បាប់អ្នកនោះស្មើនឹងចោលខ្ញុំប្រាប់ឲ្យណាអានេះជាផ្លូវច្បាប់ព្រោះកាលណាយើងដកហូតទ្រព្យសម្បត្តិរបស់ប្រជាជនដែលយើងគិតថាមានការពាក់ព័ន្ធសង្ស័យក្នុងការប្រព្រឹត្តបទល្មើសអីមួយយើងដកហូតយើងត្រូវរាយការណ៍កសាងសំណុំរឿងសុំយោបល់ពីព្រះអាជ្ញាសុំគោលការណ៍ដឹកនាំពីព្រះអាជ្ញាហើយបើយើងធ្វើតែខ្លួនយើងអប់តែខ្លួនយើងទុកតែខ្លួនយើងអត់រាយការណ៍ទៅព្រះអាជ្ញាកាលណាផ្ទុះរឿងព្រះអាជ្ញាគេអត់ទទួលស្គាល់ទេណាព្រះអាជ្ញាគេអត់ទទួលស្គាល់ទេអញ្ចឹងសំណុំរឿងយើងនឹងស្មើនឹងកំណត់ហេតុណាកំណត់ហេតុរបស់យើងនឹងស្មើនឹងឯកសារដែលគ្មានតម្លៃផ្លូវច្បាប់ពីព្រោះយើងធ្វើតែខ្លួនយើងអត់មានតឡាការដឹងផងណាអត់មានព្រះអាជ្ញាដឹងផងណាណាអាហ្នឹងអត់បានទេណាបាទអាហ្នឹងអត់បានទេសុទ្ធតែជារឿងខុសច្បាប់បាទអញ្ចឹងកុំយកអាគំរូណាដែលមិនល្អកុំនាំគ្នាធ្វើយើងធ្វើអ្វីដែលក្រមនីតិវិធីព្រហ្មទណ្ឌគេចង្អុលបង្ហាញផ្លូវពីព្រោះមន្ត្រីនគរបាលយុត្តិធម៌ទាំងអស់មុននឹងមកកាន់ការងារនេះគឺស្តែសិតតែត្រូវបានឆ្លងកាត់ការវឹកវើក្រមនីតិវិធីព្រហ្មទណ្ឌដើម្បីយល់អំពីរបៀបដំណើរការនៃការអនុវត្តណាតួនាទីនិងភារកិច្ចរបស់ខ្លួនឲ្យស្របទៅតាមច្បាប់កុំបំពេញច្បាប់តែយើងទៅរៀនឲ្យមកវិញយើងអត់ធ្វើតាមណាទៅចាប់ម៉ូតូគេទុកចោលរាប់ខែអត់មានរាយការណ៍ឲ្យព្រះអាជ្ញាមិនឲ្យគេវិញហើយតតែគេស្រែកឡូឡាបានយើងហៅយកទៅឲ្យវិញបាទហ្នឹងអត់ទេបានទេណាអត់បានទេគឺខុសច្បាប់។